សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះជួបជាមួយនឹងខ្ញុំ Channel Serian Education. ថ្ងៃនេះខ្ញុំសូមលើកយកនៅចំណុចមួយដែលតាក់ទងជាមួយនឹង earn adjective ដែលបកប្រែថាគុណនាមអញ្ចឹងគុណនាមគឺ describes a noun, people, place, event and etc. អូខេបកប្រែថាជាការពិពណ៌នាអំពីមនុស្សទីកន្លែងវត្ថុឬក៏ព្រឹត្តិការណ៍ឡាJudhar, for example, a beautiful girl. Sreis at an unenjoy holiday. Thangai sumrak do sabari rie. Interesting people. Nek dai ku oi cho chut. Okay, terrible news. Dum nang do asha. Okay.យើងមើលទៅលើចំណុចទាំងអស់នេះគឺឃើញនេះ beautiful girl នេះ describe noun នេះ noun នេះ beautiful គឺជា adjective and enjoy beautiful យើងនេះគឺជា adjective and holiday គឺជា noun interesting ក៏ជា adjective ដែរ terrible ក៏ជា adjective ដែរ new people holiday girl នេះសុទ្ធសឹងតែជា noun អូខេចូលទៅកាន់ចំណុចបន្ទាប់ទាំងអស់គ្នា for example.ដើម្បីលើកជាប្រយោគបានគឺយើងដាក់បែបនេះទីមួយគឺ she is beautiful girl នាងគឺជាក្មេងស្រីស្អាតម្នាក់អូខេឧទាហរណ៍ទី2 today is an enjoy holiday បកប្រែថាថ្ងៃនេះគឺជាថ្ងៃសម្រាកដ៏សប្បាយរីករាយ Dara is interesting people Dara គឺជាអ្នកដែលគួរឲ្យចូលចិត្តឧទាហរណ៍ទី4It is terrible news. វាគឺជាដំណឹងដ៏អស្ចារ្យមួយ ឧទាហរណ៍ទី 5 Dana is a bad girl. Dana គឺជាក្មេងស្រីអាក្រក់ម្នាក់ អូខេ ជាចុងក្រោយបើសិនបើអ្នកទាំងអស់គ្នាចូលចិត្តវីដេអូនេះសូមចុច Subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីតាមដាននៅវីដេអូបន្ទាប់ អរគុណ Bye bye